ជាចិត្តខ្មៅមែនឪម៉ែរត់ចោលកូនកូនបាច់ថ្នាំខឹងដុតផ្ទះចោលផ្ទៃក្រោយពេលដែលបង្កការអុកឡុកធ្វើឲ្យពួកគាត់ទ្រាំលែងបានបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះមានរឿងដ៏ផ្ញាក់ផ្អើលមួយបានកើតមានឡើងដល់ប្រជាពលរដ្ឋក្រោយពេលដែលយុវជនដែលបាច់ថ្នាំប្រើប្រាស់គ្រឿងញៀនជាប្រចាំទូបីជាឪពុកម្ដាយហាមឃាត់ណែនាំជាយឺមលួងលោមអូសទាញយ៉ាងណាក៏ដោយក៏មិនព្រមស្ដីហើយក៏រាល់ពេលបាច់ថ្នាំម្ដងចេះតែបង្ករឿងអុកឡុកឆ្លោះប្រកែកនិងក៏ដូចជាជាមួយនឹងឪពុកម្ដាយរាល់ថ្ងៃរហូតដល់ឪពុកម្ដាយទ្រាំនឹងបានក៏នាំគ្នារត់ចោលគេចទៅស្រុកកំណើតអស់ស្រាប់តែកូនប្រុសបែកថ្នាំខឹងសម្បាយកដែកកេះអុចផ្ទះដុតឆេះខ្ទេចជាមួយនឹងពូកដែលដេកនៅក្នុងបន្ទប់បណ្ដាលឲ្យឆាប់ឆេះយ៉ាងសន្ធោសន្ធៅផ្អើលអស់អ្នកជិតខាងតែម្ដងហេតុការអគិភ័យនេះបានកើតមានឡើងដល់មានការផ្ទះផ្អើលកាលពីវេលាម៉ោង7យប់ថ្ងៃទី9ខែកញ្ញាឆ្នាំ2024ស្ថិតនៅចំណុចផ្ទះជួលលេខ664ផ្លូវលំភូមិថ្មគោលមួយសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យយ៉ាងណាមិញតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋអ្នកទាំងរស់នៅក្នុងបន្ទប់ជួលក្បែរបន្ទប់កើតហេតុខាងលើបានឲ្យដឹងថាមូលហេតុដោយសារតែយុវជនបែកថ្នាំរូបនោះបានប្រើប្រាស់គ្រឿងញៀនដល់កម្រិតបែកថ្នាំទៅហើយម្ដាយឪពុកនិយាយមិនស្ដាប់មិនព្រមតាមតែងតែបង្កការអុកឡុករករឿងឆ្លោះប្រកែកជាមួយនឹងឪពុកម្ដាយរៀងរាល់ថ្ងៃធ្វើឲ្យឪពុកម្ដាយទ្រាំនឹងបានក៏ដាច់ចិត្តនាំគ្នារត់ចោលទៅស្រុកកំណើតអស់ដោយមិនបានប្រាប់និងទុកឲ្យយុវជននេះនៅក្នុងបន្ទប់ជួលខាងលើតែម្នាក់ឯងជាហេតុធ្វើឲ្យរូបគេខឹងសម្បាក៏បែកគំនិតយកដែកកេះអុចពូកដែលកំពុងតែដេកបង្កឲ្យមានការឆាប់ឆេះរួចហើយក៏កັບសោពីខាងក្រៅរត់គេចបាត់ស្រមោលភ្លើងដែលឆាបឆេះបានដៀលដាលយ៉ាងសន្ធោសន្ធៅពេញក្នុងបន្ទប់គេងហើយបង្កឲ្យមានការផ្ញើផ្អើលដល់ប្រជាពលរដ្ឋនាំគ្នាតាក់តងទៅរថយន្តពន្លត់អគ្គីភ័យរបស់ស្នងការនគរបាលរាជធានីភ្នំពេញឲ្យមកជួយពន្លត់ភ្លាមៗនោះដែរប្រជាពលរដ្ឋដែលបានវាយផ្ដាច់សោបន្ទប់រួចហើយក៏យកទឹកចូលទៅជះពន្លត់អគិភ័យនិងបាញ់ទឹកទប់ស្កាត់រហូតដល់ភ្លើងរលត់អស់ទាំងស្រុងលោករដ្ឋសេនីយ៍ឯកព្រំយ៉ននាយការិយាល័យនគរបាលបង្ការនឹងពន្លត់អគិភ័យនិងសង្គ្រោះនាយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងថាដោយអនុវត្តទៅតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកជួននរណអគ្គស្នងការរងនគរបាលជាតិនឹងជាស្នងការនគរបាលរាជធានីភ្នំពេញបានណែនាំដល់កងកម្លាំងជំនាញការិយាល័យនគរបាលពន្លត់អគិភ័យនិងក៏ដូចជាកងកម្លាំងគឺត្រូវតែធ្វើការយកចិត្តទុកដាក់ឲ្យបានខ្ពស់នៅក្នុងប្រតិបត្តិការជួយសង្គ្រោះដល់ប្រជាពលរដ្ឋឲ្យទាន់ពេលវេលាលោកបានឲ្យដឹកនាំបញ្ជាដោយផ្ទាល់នៅកងកម្លាំងពន្លត់អគិភ័យនិងប្រចាំការនៅគ្រប់បណ្ដាគោលដៅទាំងអស់នឹងដើម្បីចេញជួយអន្តរាគមពន្លត់និងក៏ដូចជាឲ្យទាន់ពេលវេលាកុំឲ្យមានការឆាប់ឆេះដល់បន្ទប់ផ្ទះប្រជាពលរដ្ឋនៅក្បែរនោះនៅក្នុងប្រតិបត្តិការនោះកម្លាំងសមត្ថកិច្ចជំនាញបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យចំនួន2គ្រឿងរបស់ការិយាល័យរាជធានីភ្នំពេញនិងប្រើប្រាស់ទឹកអស់ចំនួន1លានស្មើនឹង6ម៉ែត្រគូបផងដែរលោករដ្ឋសេនីយ៍ព្រំយ៉នលោកបានឲ្យដឹងទៀតថាចំពោះប្រភេទសំណង់ខាងលើគឺបេតុងនឹងទំហំ15ម៉ែត្រគុណនឹង20ម៉ែត្រនឹងឆេះខូចខាតបន្ទប់ទំហំ4ម៉ែត្រគុណនឹង4ម៉ែត្ររួមជាមួយនឹងសម្ភារៈប្រើប្រាស់ទាំងអស់ជាមួយនឹងមួយចំនួនតែពុំបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកដែលជិតខាងនោះឡើយហើយនៅក្នុងករណីគ្រោះអគ្គិភ័យខាងលើនេះ
ត្រូវបានកម្លាំងសមត្ថកិច្ចជំនាញធ្វើការបាញ់ពន្លត់ជុំវិញនៅក្នុងនោះផងដែរគឺ7:50យប់ថ្ងៃដដែលដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like